រដ្ឋប្រហារនៅប្រទេសមីយ៉ាន់ម៉ាក្រុមបាតកោបានឈានទៅដល់ការបិទផ្លូវនានានៅរដ្ឋធានីយ៉ាងកុន ទ្រទូ BBC បានចេញផ្សាយថ្ងៃពុធនេះថាក្រុមបាតកោរបស់មីយ៉ាន់ម៉ាបានឈានជើងដល់ការបិទផ្លូវសំខាន់ៗចេញពីរដ្ឋធានីយ៉ាងកុនដែលវាត្រូវបានអ្នកជំនាញមើលឃើញថាហាក់ដូចជាតតិចដែលក្រុមបាតកោបានរៀបចំទុកជាមុននៅពេលដែលបាតកោរពន្ធអ្នកផ្សេងទៀតបានចាប់ផ្ដើមនាំគ្នាប្រមូលផ្ដុំគ្នានៅពីពេញរដ្ឋធានីដោយក្រុមអ្នករៀបចំបាតកោនិងបាតកម្មធ្លាប់បានអះអាងថាវានឹងក្លាយទៅជាការតវ៉ាប្រឆាំងដ៏ធំមួយបំផុតដែលមិនធ្លាប់មាននៅក្នុងស្ថានភាពបែបនេះផងដែរអ្នកជំនាញរបស់អង្គការសហប្រជាជាតិធ្លាប់បានព្រមានថា វានឹងអាចខ្លាយទៅជាសកម្មភាពប្រព្រឹត្តអំពើហិង្សាជាមិនខានរវាងក្រុមបាតកោនិងក្រុមមូស្លីមនិងសន្តិសុខជាតិសូមរំលឹកថាក្រុមបាតកោនៅតែបន្តធ្វើការតវ៉ាប្រឆាំងទៅនឹងរដ្ឋប្រហារដោយរបបយោធានៅឡើយដោយអំពាវនាវផងដែរឲ្យមានការដោះលែងលោកស្រីអង្សានស៊ូជីព្រមទាំងមេដឹកនាំរដ្ឋាភិបាលជាច្រើនអ្នកផងដែរដែលត្រូវបានចាប់ឃាត់ខ្លួនកាលពីថ្ងៃទី1កុម្ភៈកន្លងមកនេះ